ទីតាំងនេះបងប្អូនដឹងហើយម្សិលមិញណាម្សិលមិញគេលួចមងកន្លែងនេះមួយដៃហើយឡើយឡើងជាប់ពោះថ្លាន់ចាំបានអត់បាទគេលួចមងកន្លែងហ្នឹងមួយដៃគេលួចកន្លែងដប់នោះមួយដៃខ្នោអឺវីដេអូពីម្សិលមិញខ្ញុំចេញរួចហើយប៉ុន្តែឥឡូវនេះអាកន្លែងដែលគេលួចកន្លែងនោះនោះនោះខុសគ្នាប្រហែល20ម៉ែត្រនោះមួយដៃពី10ម៉ែត្រឥឡូវខ្ញុំគេលួចល្ងាចមិញឥឡូវព្រឹកឡើងខ្ញុំមកដាក់វិញខ្ញុំដាក់ហើយហើយហើយអានេះក៏អញ្ចឹងដែរគេលួចពីម្សិលមិញ ពេលល្ងាចឥឡូវព្រឹកឡើងខ្ញុំមកដាក់វិញទៀតហើយនេះខ្ញុំមកដាក់អាថ្មីជាងមុនទៀតខ្ញុំមកដាក់អាថ្មីជាងមុនទៀតខ្ញុំដាក់ឲ្យលួយទៀតណាខ្ញុំផ្ដាំទៅអ្នកភូមិខ្ញុំទាំងអស់គ្នាមិនថាប្រាសាទស្វាយចន្ទោទេម៉ងដែលដាក់នៅកោខ្ចាប់កោខ្មោចនេះមានតែពូធីធីវីទេអត់មានទេគ្មានអ្នកណាដាក់ម៉ងទេឥឡូវខ្ញុំដាក់ទាំងកោខ្ចាប់កោកតជ័យកោខ្មោចខ្ញុំដាក់ទាំងអស់3កោហ្នឹងឥឡូវខ្ញុំផ្ដាំផ្ញើទៅទាំងអស់គ្នាហើយម្យ៉ាងទៀតបងប្អូនជួយ share ផងជួយ share ឲ្យដល់លោកចៅផងណាឲ្យគាត់ជួយមកលួចម្ដងទៀតមកអានេះម៉ង ដៃថ្មីថ្មីជ្រុងនេះកាឡា2 10ម៉ែត្របងប្អូនតម្លៃវា20000ជាងទេមកមកលួចមកខ្ញុំដាក់ច្រើនដៃហ្នឹងនេះខ្ញុំដាក់ថែមចង់10ដៃហើយឥឡូវនេះក្នុងមួយដៃទៀតនេះក្នុងកាបូបនេះអានេះដៃលួសខ្ញុំអានេះពីលើអានុកពីលើវាលួសហើយប្រវែងវា5ម៉ែត្រនេះនេះប្រវែងវា5ម៉ែត្រនៅមួយដៃទៀតអស់ហើយឥឡូវខ្ញុំដាក់ជាង10ដៃណាពេញទាំងអស់មួយមួយជួរហ្នឹងនេះមកខ្ញុំឲ្យមើល នោះចុងភូមិដូនដូនអកបាទដូនអកដូនតអខ្ញុំនិយាយខុសមិនដឹងទេបាទនោះហើយតបចាប់ពីចុងភូមិក្រោយផ្ទះគេនោះមកខ្ញុំដាក់នេះដាក់ទាំងអស់ខ្ញុំដាក់ទាំងអស់ខ្ញុំដាក់ដល់ខាងជើងដល់គុកខ្ចាប់បាទនេះម៉ងគេលួចហ្នឹងឯងមិនសើមិញបាទកន្លែងនេះកន្លែងខ្ញុំសួរលោកតាឥឡូវខ្ញុំដាក់ទៀតហើយខ្ញុំដាក់ថែមព្រឹកនេះចង់ចង់លប់ដៃមកគុកនេះខ្ញុំដាក់ថែមទាំងម៉ងដាក់ថែមទាំងលោបហើយឲ្យបងអឺបងចៅណាដែលលួចម្សិលមិញណាបាទ អាឆ្កែចោលណាដែលលួចម្សិលមិញពីរបីដៃហ្នឹងឥឡូវមកលួចទៀតមកឥឡូវពុធីធីវីដាក់មងថ្មីថ្មីឲ្យលួចហ្នឹងនេះនេះបាទដាក់មងថ្មីថ្មីឲ្យលួចហ្នឹងប៉ុន្តែបញ្ជាក់ប្រាប់ឲ្យហើយលួចសារនេះលួចរត់អត់ផុតណាដោយសារតែមានប្រកបនៅកាមេរ៉ាបាទបងប្អូនអាកាមេរ៉ាដែលខ្ញុំទប់ទិញ500ដុល្លារជាងហើយវាទូចប្រប៉ុនមេជើងដែលបងធម្មជាតិចំណាំពាក់កឬក៏ខ្ញុំចំណាំពាក់កហ្នឹងថ្ងៃនេះខ្ញុំអត់បានថតទេខ្ញុំប្រហើបបន្តិចចុះខ្ញុំប្រកបបាទខ្ញុំប្រកបហើយហើយថ្មវា មួយគ្រាប់ហ្នឹងវាអាចថត direct បានទៅ8ម៉ោងអញ្ចឹងហើយខ្ញុំប្រកបពីម៉ោង9ព្រឹកទៅអាចដល់ម៉ោង6ល្ងាចបើសិនជាករណីដើរកាត់ម៉ោងខ្ញុំឬក៏ប៉ះម៉ោងខ្ញុំអ្នកណាខ្ញុំសង្ស័យបងប្អូនប្រហែលជាបានឃើញក្នុងវីដេអូហ្នឹងហើយតិចទៀតបាទឥឡូវយើងកុំនិយាយច្រើននាំឲ្យវាដឹងខ្លួនបងប្អូនចាំទស្សនាល្ងាចថាតើល្ងាចខ្ញុំបានសកម្មភាពអីគេខ្លះបងប្អូនទស្សនាបាទបើសិនជាខ្ញុំចាប់បានណាខ្ញុំបញ្ជាក់ខ្ញុំអត់យកលុយទេបងប្អូនចាំតែមើលទៅទក់សាច់ហើយឥឡូវកាមេរ៉ាខ្ញុំប្រកបចោលហើយប៉ុន្តែខ្ញុំអត់ប្រាប់កន្លែងកាមេរ៉ាទេ ហើយក៏អត់ប្រាប់ថាប្រកបកន្លែងមងម្ដាយណាដែរបាទខ្ញុំដឹងតែខ្ញុំប្រកបចោលហើយហើយបងប្អូនចាំចាំតអត់ទាំងអស់គ្នាថាចោលហ្នឹងមុខវាមិនវាអ្នកភូមិណាឲ្យប្រកបបាទឥឡូវខ្ញុំដាក់ថែមហើយលបងចោលមកលួចមកបាទមើលអាកោប្រូប៉ប៉ុនប៉ុនមេជើងហ្នឹងផងខ្ញុំដាក់ប្រកបណាតើខ្ញុំឃើញខ្ញុំអត់ប្តឹងយកលុយទេខ្ញុំប្រាប់ក្នុងមុនវីដេអូហ្នឹងហើយហ្នឹងទក់សាច់ហើយបងប្អូនខឹងណា ធំចំយ៉ា បងធម្មជាតិថ្ងៃនេះផ្លៃជើងរដនទៀតហើយ អូ ដោយសារអីបងឯងធ្លាប់តែឃើញខ្ញុំលេងជាមួយពស់វែកជាមួយសកាចាស់ហើយអានេះអីឃើញឃើញកាចកាចកាច ចេ ឃើញឃើញ ញក្បាច់ថ្មីទៀតហ៎ បាទ វិធីចាប់ ឥឡូវនេះ បានចេញក្បាច់ថ្មីទៀត ចាំមើលខ្ញុំបលេងខ្លួនវាហើយខ្ញុំទុកក្បាលវាឲ្យវាដេញរេចា អូអាហ្នឹងបងថយក្រោយបងស៊ូមមិនបង ហើយ លេង ចាំមើល ជាមួយ ខ្ញុំប្រាប់ពីរបៀបចាប់សងសឿទៀត អឺ ចាំមើលអាអាសម្រាប់ពស់កាច អេ អានេះសងសឿបជាចាំមើលអើខ្ញុំចែកលេ បងថយក្រោយថយក្រោយ ចាំមើលខ្ញុំបលេងក្បាលណា អឺ បាទចាំមើលច្បាប់ អឺ នេះ លេងអឺអឺលេង មួយពីរបី អឺណៃទៅ នេះបាទខ្ញុំបលេងក្បាលហើយ អឺ អឺ អូនចេះយករឿងណាណា ហើយបាទចាំមើលខ្ញុំចាប់វិញណា ចាប់ញ៉ាំ អត់ញ៉ាំទេចាំមើល ចាំមើលចាំមើលចាំមើល បាទចាំមើល ចាំមើលចាំមើល បាទចាំមើល ចាំមើលចេញជាប់សក់ ចាំមើលចាំមើលវិធីចាប់របស់ខ្ញុំណាអមួយពីរបី OK អាហ្នឹងគវីគ្នាល្វិលមុខអីហ្នឹង អត់មានកវីទេគេយកគេគេមានល្បិចចាប់មកវាលយអត់លយអត់ឥឡូវធ្វើមើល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  វាធំពេក អេធ្វើធំហ្នឹងឯងឥឡូវហ៊ានធ្វើអត់ហ៊ាន ធំ ធ្វើ ពេកធំពេក លេធ្វើអត់ឥឡូវម្ដងទៀតអត់ជឿ ឧទាហរណ៍បើទៅជីកបានវែកក្បីចាំឲ្យអូនឯងចាប់ អេវិញក្បីគេចាប់ចឹងដែរចាំមើល អេ ចាំមើលចាំមើលវិធីចាប់របស់វាពោះវាវាវាអាឡ័យទៅមើល ហើយចាំឲ្យអូនឯងយកក្បាលវាញុលញុលមិននេះហី ហើយវា ស្កៅជ្រក់ឥឡូវហេស្កៅជ្រក់ឥឡូវ ណយណយទីណយទីណយដាក់ទី ខាងហើយវានៅស្ងៀមមិនចុះកុំគវីវាមិនចុះ ស្ងៀមចេះមែន អឺ ស្ងៀមមែនអឺស្ងៀមហី ចយចយផ្លុំនេះអេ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  មួយ បែកនេះរហូតចេះអូនណា 1 2 3យ៉ា អីអីអឺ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  1 ឥឡូវមកចាប់បានបាច់នេះអត់បនកវីចាប់បានបាច់នេះអត់កើតទេអត់កើតទេកុំលេងអូនកុំលេងអាយ៉ា មកអត់ចាយ ជុំយ៉ា អឺអឺ លូកដៃចូលទីអូន អឺហ៎ លូកដៃចូល សាយ អេមិនមិនទៅទៅទៅបានបានវីដេអូផ្ទុះទេមិនលូកដៃចូលទេ OK វីដេអូហ្នឹងគឺប៉ុណ្្នឹងហើយពូធីមកលេងស្អីទេហ្នឹងហើយបានមកមួយទាំងព្រឹងសប្បាយចិត្តគេគេមកអង្គុយលេងណា ស្មានតែងាយដាក់ម៉ងបានដូចខ្ញុំហ៎ នោះមងបងយកទៅដាក់ដែរមិនដាច់ខ្ទេច ម៉ងត្រីហ្នឹង អឺបាយ 3គីឡូជាងហើយភ័ក្រអើយធានាពុះហើយអូនឯងមើលតកដៃបងនឹងពុះនេះឃើញទេអូនឯងមើលតកដៃបងនឹងពុះហើយពុះប៉ុណ្ណឹងចាប់អត់ជុំនេះឃើញទេនេះដល់ហើយមើលកលាពុះពីក្រោមវា3គីឡូជាងហើយបងធានាទៅបងអត់ដែលឃើញពុះធំចឹងសងសឿបងកម្របាន3គីឡូជាងហើយជួបមួយហើយលើកទី1ដែលដាក់មងបងផ្ញើមងមកឲ្យឲ្យដាក់ដល់ហើយរើឡើងនេះឃើញឲ្យបងថាឲ្យទៅជាប់កាត់ដានអញ្ចឹងគឺអត់ជាប់វាសឃើញទេភ័ក្រឥឡូវនោះឃើញដានជាប់អត់មែនអត់ញីដីបងថាជាប់ជាប់ហើយគេលួចដោះបងប្អូនអាដៃនោះគេលួចដោះបាទតែអាដៃនេះអត់ទេដៃនេះជាប់ហើយនៅហើយមូលងដាច់លួសហើយដាច់លួសអត់ហ្នឹងនេះនេះលួសដាច់បាត់ហើយមើលចុយមកកម្លាំងដាច់លួស កម្លាំងមើលមិនតូចណាស្កើរសជាតិ3គីឡូ គាត់ទៅជា3គីឡូហើយលើកជាមួយនឹងឆាកជីវិតហើយបាទខ្ញុំអត់ได้ដាក់មងទេបងប្អូនខ្ញុំនិយាយការពិតបាទលើកជាមួយនឹងឆាកជីវិតហើយ3គីឡូចាប់ចាប់កតុយតិចចាប់កតុយដៃមួយជាងកុំឲ្យវាមូខ្លួនទៀតអឺដោះចេញអត់ទេនេះដោះចេញមានតែកាត់កាឡាហ្នឹងឯងកាត់កាឡាស្អីគេយើងអត់យកមកទៀតកត្រៃគាត់យកមកក្បិតគាត់យកមកអស់ចេញអត់អីចេញជាប់ព្រឹកមិញ ចាំមិញមិនជាប់អីបើយើងមាត់មើល អ ឃើញ ត់ខ្លាចវាជាប់ពីលឹងនិយាយតែពោះនេះជាប់ព្រឹកមិញថាហើយថាតែគេតាមអត់បាននឹងមកនៅអានេះហើយមែនព្រៃធំហ៎ខ្ញុំលូនដាក់ហ្នឹងមើលណាអត់មានខ្ញុំអត់មានដើរដែរណាអត់មានកាប់ឲ្យស្លាស់ទេបើថាឲ្យស្លាស់ចប់ហើយអ្នកចិត្តចិត្តនឹងគេដើរខ្វៀលគោខ្វៀលអីឃើញគេយកហើយបាទអញ្ចឹងយើងមានតែលូនក្រាបដើម្បីដាក់វាបាទយ៉ាតដៃយ៉ាឃើញទេវាខឹងវាដែរចាប់ក្បាលតិចមើលលេងកតុយលេងកតុយចាប់ក្បាលតិចចាប់តិចតិចចាប់តិចតិចកុំចាំបាច់ខ្លាំងបាច់ខ្លាំងរើឡើយតែតែផុតតិចទៀតធូរហើយវាជាប់តែទៅនេះឯងពោះធំជាប់ទៅនេះឯងបងប្អូនពោះធំជាប់តែកកទេចេញពីក្បាលមកមកចាអាមនៅជាប់ហើយហ្នឹងបើពោះធំតែបើពោះទូចអាចជាប់ពាក់កណ្ដាលខ្លួនណែជាប់កន្លែងធំណែតែបើលើសពីពាក់កណ្ដាលខ្លួននឹងអេវ៉ាំងហើយតើហើយកតុយណា នេះក្លា4ហ៊ុនមុំ ក្លានេះក្លា4ហ៊ុនក្លា4ហ៊ុន3គីឡូជាងនៅហើយនេះដល់ដាក់លមូលើកទី1បងប្អូនខ្ញុំអត់ដែរដាក់ម៉ងទេហើយខ្ញុំដោះឲ្យបងប្អូនមើលខ្ញុំក៏ដែរដោះដែរប៉ុន្តែលឺបងប្អូនខ្ញុំដែលគាត់ខ្ញុំប្រាប់ឈ្មោះគាត់ហើយគាត់ឈ្មោះធូគាត់ផ្ញើមកពីខេត្តបាត់ដំបងស្រុកម៉ងឃុំព្រៃតូចភូមិកូនខ្លងគាត់ថាបើជាប់កកចេះយើងរូតរូតបានរូតទៅតែបើរូតមិនបានមានតែនេះកាត់មកក្លាតែឥឡូវខ្ញុំរូតបានហើយមកភ័ក្របានហើយលេយ៉ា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  យ៉ាតដៃ តដៃអីយ៉ា ធៀមតោះនាងអើយថ្មិញវាអាកាច់យោយ៉ាមើលថ្មិញអើយកុំឲ្យថតឃើញដៃបងឈាម Facebook ចាប់ បិទសិនណា ញ៉ាំឲ្យបាត់ទេម៉ែថ្មិញអើយថតថតបងបានហើយកុំឲ្យថតឃើញដៃបងឈាម Facebook ចាប់ម៉ែបងប្អូនអើយឈាមលហាមវាបែរខំអាពេលដែលខ្ញុំដោះបានហ៎អត់បានហើយថតពោះមកជោគជ័យបងប្អូននេះវិញជួយកុំឲ្យថតឃើញដៃបងឈាមនេះដាក់លើក្បាលខ្ញុំទៀតនេះអឺឈាមដៃបាទឈាមលហាមមុតធំទៀតបងប្អូននេះឈោវិញខ្ញុំទៀតនេះ វិញយើងពូធីទៀតនេះ អូពូធី ចូលចូល ពូទៀតនេះ ចូល2ម៉ែត្រហើយនេះ 2ម៉ែត្រជាងហ៎ដល់ធំហ៎ អូ អូធំខ្លាំងណាស់អូន ជួបឲ្យមេព្រៃ លើកទី1កុំឲ្យថតឃើញដៃបងឈាមណាបានហើយបានហើយបានហើយ